Sociedad Pacharicon មិនប៉ះពាល់ដល់លោកឡើយខណៈមេនយូត្រៀមប៉ះ Atalanta រីត្រីនេះក្រោយចាញ់4លើកក្នុង7ប្រកួតចុងក្រោយក្នុងចំណោមក្រុមទាំងឡាយដែលនឹងប្រកួតគ្នាជុំនេះហើយអ្នកចាត់ការនៅក្នុងក្រុមទាំងអស់ហ្នឹងលោក Oleg Nazarenko Sociedad ក៏ពងដើររងសុភិកខ្លាំងដែរពីមេនយូរដូវកាលនេះបានទាំង Ronaldo បានទាំង Varane បានទាំង Sancho ក៏ប៉ុន្តែចាប់បានរដូវកាលរដេបរដប់មែនតើប៉ះក្រុមល្ហមល្ហមហើយនៅក្នុងលីកក៏ដូចជានៅក្នុងពានរង្វាន់ទ្វីបអឺរ៉ុបប៉ុន្តែ អ uh, okay, ឺពួកគេធ្វើម <S�i> ិនបានឡ <Hur> ေ <Sų |notimestamps|> <hbur> ာបើយើង <hunch> គិតអំពីលំដ like, ាប់ក្រ <hIP> like, ុម I អ mean, uh, ំពីទ right ំហំក្លឹបអំពីថនធានកីឡាកញ្ញាលទ្ធផលដែលមែនយូរទូបានប្រមាណប្រកួតដងគឺមើលទៅមិនសមតទៅតាមធម្មតាអញ្ចឹងលោកសុកសៀកំពុងតែរងសម្ពਿੱតខ្លាំងមែនទែនដែលនៅគ្រប់ត្រូលចង់ឲ្យក្លឹបបន្តឹងចាញ់ហើយរងអ្នកចាត់ការថ្មីហើយវាច្រើនឃើញគេបដៅលើលោក زين الدين ស idane ដែលកំពុងនៅដឹកនាំមិនតាន់មានក្លឹបដឹកនាំថ្មីហ្នឹងចង់ឲ្យលោក Sidane មកជំនួសសុកសៀជាអ្នកចាត់ការរបស់ Man U មិនដែរ មកໂຕប៉ានិរបស់សូសៀលនៅតែទទួលការគ្រប់គ្រងពីម្ចាស់ក្លឹបនៅឡើយទេហើយលោកសូសៀលក៏បាននិយាយដែរថាការិះគុនទាំង lain ហ្នឹងគ្មានអតិពលអីមកលើលោកទេគឺលោកធម្មតាលោកថារយៈពេល3រដូវកាលជាងមកនេះដែលលោកនៅមែនយូហ្នឹងមែនយូរីកចម្រើនពីមកពេលទៅមកពេលគឺខ្សោយឡើងរហូតបើយើងមើលទៅសមិទ្ធផលប្រចាំរដូវកាលមើលចំណាត់ថ្នាក់ឃើញថាខ្សោយឡើងមែនក៏ប៉ុន្តែមិនទាល់តែបានឈ្នះពានអីមួយទេ ព្រោះគេថាប្រសើរនៅត្រង់ថារដូវកាលទី1រដូវកាលទី2រដូវកាលទី3គេថាប្រសើរនៅត្រង់ឡើងដល់វគ្គពាក់កណ្ដាលប្រដាព្រាត់ឡើងដល់ប្រដាព្រាត់ក៏បានមិនទាន់បានពានអីទេចុងក្រោយសមត្ថភាពល្អជាងគេរបស់លោកសូសៀនគឺបានត្រឹមគេហៅថាជើងអាចរងតំទីទាំងនៅក្នុងពីនយូโรប៉ាលីកហើយនឹងក្នុងព្រីមៀរលីកគឺលេខ2ព្រីមៀរលីករដូវកាលមុនហើយនឹងរងជើងអាចយូโรប៉ាលីករដូវកាលមុនដែលចាញ់វីរៀលក្នុងវគ្គប្រដាព្រាត់ តែក្នុងរដូវកាលថ្មីនឹងចាប់ផ្ដើមមកអត់បានល្អទេហើយនិយាយទៅ7ប្រកួតចុងក្រោយនឹងចាញ់ដល់ទៅ4ដងហើយមិនមែនចាញ់ក្រុមลําดับ Top 6ដូច맨시티, Chelsea, Liverpool អីទេបាទគឺចាញ់ក្រុមដូចជា West Ham, Aston Villa ហើយសូម្បីតែចាញ់ក្នុងទឹកដីខ្លួនឯងទៀតនឹងចុងក្រោយនឹងចាញ់នៅផ្ទះ Leicester City ហើយក្នុងពាន Champions League នឹងបើកឆាកដំបូងក៏ចាញ់ដែរគឺចាញ់ Young Boys 2ទល់1ហើយបន្ទាប់មកបានឈ្នះ Villarreal វិញ វិ chn ះ2ទុន1ដែលនោះគឺជាច័យជំនះទី2ទេក្នុង7ប្រកួតចុងក្រោយប្រកួតទៀតស្មើគឺស្មើអេវតន1ទុន1ស្មើទាំងប៊ីចាញ់ទៀតបើខ្ញុំមិនសុំសង្ខេបប៉ុណ្ណឹងនៅថ្ងៃស្អែកនៅបង្ហាញចូលលោកអ្នកអំពីរឿងរ៉ាវសំខាន់សំខាន់កាត់ចាញ់ពីការប្រកួតរវាងក្រុមទាំងអស់នៃគូតាម8នៃ UCL យប់នោះ